រូបផ្កាហ្នឹងគឺសំដៅលើទឹកក្អូបអញ្ចឹងប្រឡោះហ្នឹងគឺទឹកក្អូបលេខ1ហ្នឹងគឺយើងដាក់សាប៊ូទឹកទី1ហើយលេខ2គឺសាប៊ូទឹកទី2អាហ្នឹងបើសិនជាយើងចង់បោកតែម្ដងក៏បានយើងចង់បោក2ដងក៏បានអញ្ចឹងបើសិនក្អៅយើងប្រឡាក់ខ្លាំងយើងបោក2ដងទៅសួស្ដីអ្នកទាំងគ្នាជាទូទៅនៅក្នុងស្រុកខ្មែរយើងសង្កេតមើលឃើញមានការប្រើប្រាស់ម៉ាស៊ីនបោកខោអាវចំនួន2ប្រភេទទី1គឺប្រភេទបើកពីលើឬក៏ top load ហ្នឹងឬក៏ប្រភេទទី2វិញគឺប្រភេទបើកពីចំហៀងភាសាបច្ចេកទេសគេហៅថា front load អញ្ចឹងគឺដូចនៅក្នុងរូបដែលខ្ញុំបានបង្ហាញហ្នឹងគឺប្រភេទ front load ហ្នឹងហើយគឺបើកពីចំហៀងហើយជាទូទៅប្រភេទបើកពីចំហៀងនេះគឺយើងសង្កេតឃើញថាមានការប្រើប្រាស់ឬក៏ការពេញនិយមប្រើប្រាស់មែនទែននៅក្នុងស្រុកខ្មែរអ្នកទាំងគ្នាដែលសង្កេតមើលឃើញនេះថាមិនក៏នៅកន្លែងបោកអ៊ុតគេសារប្រើម៉ាស៊ីនប្រភេទបើកពីចំហៀងនេះខ្លាំងម៉េះតាមពិតទៅមូលហេតុក៏គាត់ជាមានហើយដោយសារតែទី1គឺយើងប្រើប្រាស់ទឹកអស់តិចឧទាហរណ៍ថាអ្នកទាំងគ្នាគឺប្រើទឹករត់ឬក៏ទឹកម៉ាស៊ីនអីចឹងបោះរត់ទឹកអីគឺចំណាយអស់ទឹកតិចមែនទែនហើយក្នុងការប្រើប្រាស់សាប៊ូក៏ចំណាយអស់តិចដែរដោយសារសាប៊ូតិចប៉ុន្តែការពពុះដែលចេញមកគឺច្រើនគឺធំវាវាយបានល្អហើយបោកសាច់កណាត់ប្រឡាក់ខ្លាំងក៏ជ្រះបានល្អផងដែរហើយនេះគឺជារូបរាងទូទៅរបស់ម៉ាស៊ីនប្រភេទនេះបើកពីចំហៀងប្រភេទនេះហើយយើងមើលពីខាងលើក៏បានមើលពីចំហៀងក៏បានហើយយើងមើលផ្នែកខាងក្រោយវិញគឺទម្រង់បែបនេះហើយចំណែកឯពណ៌វិញគឺមានពណ៌ទឹកប្រាក់អាឡូមែនទេអ្នកទាំងគ្នាបើអ្នកទាំងគ្នាបានឃើញជាក់ស្ដែងគឺពិតជាស្រឡាញ់ចូលចិត្តមែនទែនគឺពណ៌ស្រស់អាឡូងពណ៌ប្រាក់រាងពណ៌ផ្សែងបារីគឺពិតជាស្អាតមែនទែនហើយដើម្បីធ្វើការបើកគឺយើងទាញសន្ទះខាងមុខនឹងមកគឺតោះនេះគឺជាប់ล็อกទ្វារប៉ុន្តែយើងអាចទាញខ្លាំងមកគឺបើកហើយព្រោះដោយសារយើងអត់បានដោតឌុយទេអញ្ចឹងតោះនេះគឺล็อกញីហើយខាងនេះគឺឈ្មោះអញ្ចឹងពេលយើងដោតចូលទៅវានឹងล็อกហើយនឹងយើងធ្វើការបើកមកយើងទាញបើកចេញមកហើយមុននឹងយើងបោកខោអាវអីក៏យើងអាចពវិលធុងអីមួយជុំពីរជុំអីលេងសិនទៅឬក៏វាអាចគៀបឬក៏អាចស្ទះអីប៉ុន្តែជាទូទៅម៉ាស៊ីនថ្មីវាមិនមានបញ្ហាអីទេហើយវាក៏ភ្ជាប់មកជាមួយ accessory ផងដែរគឺនេះគឺជាប្រភេទអតិយោទឹកចូលដែលភ្ជាប់ពីវ៉ានទឹកឬក៏ពីរ៉ូម៉ាណេតចូលដល់ម៉ាស៊ីនរបស់យើងហ្នឹងហើយនឹងសភៅណែនាំពីរបៀបប្រើប្រាស់ user book guideline ហ្នឹងគឺយើងភ្ជាប់មកជាមួយផងដែរពីរបៀបយើងប្រើប្រាស់ហើយនឹងពីរបៀបតម្លើងផងដែរដើម្បីឲ្យត្រូវតាមបច្ចេកទេសហើយត្រូវតាមស្តង់ដារឲ្យស្មើឲ្យល្អកម្រិតទឹកដែលត្រូវបោះចេញហ្នឹងក៏យើងអាចមើលក្នុងហ្នឹងបានផងដែរពីរបៀបប្រើប្រាស់របៀបតម្លើងអីហ្នឹងហើយយើងបិទទៅវិញទៅហើយអ្នកនរគ្នាក៏លេចមើលខាងផ្នែកខាងលើគេថាឆ្វេងគឺក្រោមអក្សរ higher ហ្នឹងគឺយើងអាចសោកដៃលុកទាញមកគឺមានយើងឃើញបែបនេះរូបផ្កាហ្នឹងគឺសំដៅលើទឹកក្អូបអញ្ចឹងប្រឡោះហ្នឹងគឺទឹកក្អូបលេខ1ហ្នឹងគឺយើងដាក់សាប៊ូទឹកទី1ហើយលេខ2គឺសាប៊ូទឹកទី2អាហ្នឹងបើសិនជាយើងចង់បោកតែម្ដងក៏បានយើងចង់បោក2ដងក៏បានអញ្ចឹងបើសិនក្អៅយើងប្រឡាក់ខ្លាំងយើងបោក2ដងទៅហើយវានឹងលាងជំនះបានល្អហើយបើសិនជាយើងប្រើយូរវាអាចកាន់ស្នឹមសាប៊ូឬស្នឹមទឹកក្អូបយើងអាចចុចតំណងកដាលហ្នឹងហើយហូតចេញមកយើងធ្វើការដោះលាងអីទៅដោះលាងនឹងប៉ុងឬក៏ដោះលាងនឹងអ្វីក៏បានដែរកណាត់អីក៏បានដែរហើយដាក់ឲ្យស្រស់ទឹកឲ្យស្ងួតអីក៏បានហើយយើងបញ្ចូលទៅវិញទៅរីឯការបិទបើកប៊ូតុងនេះគឺសំដៅទៅលើប៊ូតុងបើកដំណើរការម៉ាស៊ីនបន្ទាប់ពីយើងដោតឌុយប្រើនឹងហើយប៊ូតុងនេះគឺប៊ូតុង start ឬក៏ប៊ូតុង stop ហើយយើងមានតែ2ប៊ូតុងហ្នឹងទេដែលយើងត្រូវចុចហើយផ្នែកខាងផ្សេង program ហើយ power អីហើយនឹង option មួយចំនួនផ្សេងទៀតហ្នឹងគឺយើងប្រើលក្ខណៈ
chia lượng nặng thạch LED thạch trong từ video bắt top nhưng nâng thưa cả pram này ở này pi robip này cả pra mùi sật tầm lòng bị robip pra sầm bạc bọc ai sầm bọc tại ai sót tại ai dư đượcประเภท gì khao của bôi hay nâng một nghe cũng là tích cái này rồi cả một nghe bởi vì dân tram những đại cho thấy một món cái trong những báo các bạn này nâng xung chụp nên ở video rồi hay phần này càng đam kiên càng lớn nâng cứ dân khơi lấy một con pi rối RPM một con pi rối RPM nâng cứ sầm này từ lương rong với chúng này mà sân bảo mình đây tha bây giờ cần nói vô một con pi rối cana put cái ái cứ việc sọt tức lò chẳng rong với chung việc put khlang chẳng cái ai dương cứ sọt tức lò mình tên thì ai lượng máu ở lò hỏi hai tay cả là máu đâu máu ấy ai ngốt dương thực cả vẹn bàn này chụp một con pi rồi nó cứ dương khơi pumper galo capacity nó cứ sầm này từ lơ capacity để dương chấm nôn cả ai tầm ngôn cả ai để dương trời đạn nó cứ pumper galo ngốt cứ dương bảo bàn ở tầm ngôn phần năng hay phần này càng cao như vậy cứ tiêu tức nó cứ miền một người cana pe dương put dương mìnhត្រូវbảo hộទឹកចេញអញ្ចឹងវាមានម៉ូទ័រមួយនៅខាងក្រោមបាតធុងហ្នឹងគឺបូមទឹកខាងក្នុងធុងចេញអស់ហើយបានវាម៉ូទ័របានចាប់ផ្ដើមធ្វើការរង្វិលធុងទាំងមូលហ្នឹងគឺឲ្យស្រស់ទឹកកាលណាស្រស់ទឹកធ្លាក់មកក្រោមទឹកនឹងធ្វើការបូមចេញមកទៅយកខាងក្រៅហ្នឹងគឺទឹកហ្នឹងចេញមកខាងក្រៅអញ្ចឹងយើងអាចត្រងទៅកន្លែងbảo hộទៅកន្លែងយើងយើងបញ្ចេញចោលហ្នឹងទៅសម្រាប់ទឹកពេលយើងបោកអាវហើយឬក៏លូទឹកស្អុយអីហ្នឹងយើងអាចបោះទៅបានហើយសម្រាប់តែមដែលបិទខាងក្រោយនេះគឺសំដៅទៅលើ serial number តាមពិតទៅ serial number ហ្នឹងគឺកំណត់លេខកូដរបស់ម៉ាស៊ីនឧទាហរណ៍ថាយើងប្រើ3ឆ្នាំឬក៏5ឆ្នាំឬក៏10ឆ្នាំក្រោយម៉ាស៊ីនយើងមានបញ្ហាឬក៏ខូច spare part អីមួយខូច motor បូមទឹកចេញខូច motorទីទឹកចូលឬក៏ខូចបតឬក៏ខូចspare part ផ្សេងក៏ដោយដែរអញ្ចឹងមានន័យថាយើងប្រាប់ serial number ហ្នឹងទៅលេខកូដហ្នឹងទៅ model របស់ម៉ាស៊ីនយើងខាងក្រុមហ៊ុនឬក៏ខាងហាង depot ដែលយើងទិញហ្នឹងគាត់នឹងreturn នៅឬក៏ផ្លាស់ប្ដូរនៅ spare part ដែលមានបញ្ហាហ្នឹងឲ្យយើងដើម្បីឲ្យត្រូវទៅនឹងលេខកូដហើយនឹងត្រូវទៅនឹង model spare part ដែលរបស់យើងបានខូចហ្នឹងគឺយកមកគឺដាក់ធ្វើការផ្លាស់ប្ដូរគឺត្រូវគ្នាតែម្ដងអាហ្នឹងវាអាចចំណេញពេលដែរកាលណាយើងស្គាល់ពី serial number របស់យើងច្បាស់លាស់អរគុណអ្នកទាំងគ្នាសម្រាប់ការទស្សនានៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំសូមជម្រាបលាតែប៉ុណ្្នឹងអូខេបាយបាយជម្រាបលា